កម្ពុជាកំពុងជួបប្រទះនៅគ្រោះរាំងស្ងួតនៅក្នុងរដូវវស្សាឆ្នាំនេះកង្វះខាតទឹកភ្លៀងកំពុងតែគំរាមកំហែងដល់ទិន្នផលស្រូវនៅក្នុងប្រទេសហើយកសិករកំពុងតែជួបការលំបាកក្នុងការស្វែងរកទឹកដើម្បីស្រោចស្រពស្រែរបស់ខ្លួនជាបន្តទៅនេះកម្មវិធីរបស់យើងសូមបង្ហាញជូនចំណាប់អារម្មណ៍នៅក្នុងកម្មវិធីធ្វើស្រែមួយឆ្នាំទល់ដល់មួយឆ្នាំ ជីវិតរុត្រមតែភាពនឿយហត់ឆ្នាំនេះទឹកភ្លៀងក៏វាខ្សោកខ្សត់ភ្លៀងតែមួយភ្លែតរួចវាក៏រាំងសំណាបសន្ទូងប្រែជាងាប់អស់ដីស្រែហួតខ្សោះដូចជាខែប្រាំងចង់ធ្វើបន្តក៏មិនទំនង ឆ្នាំនេះឆ្នាំរោងជាឆ្នាំទឹកកាយបើខំក្រែងខាតបាត់បង់ទាំងពូជវាសាស្រូវខូចប្រាំងរឹតតែខ្លាចចង់បណ្ដេញទឹកដូចជាមិនអាចនេះជាកម្មកាយធ្វើស្រែពឹងមេឃ